ជីវិតគ្រួសាររបស់ស្ត្រីមេម៉ាយហាន់ហេវកាន់តែលំបាកខ្លាំងនៅពេលដែលមានដីធ្វើស្រែចម្ការដោយសារអ្នកមានលុយមានអំណាចរំលោភយកតាំងពីឆ្នាំ2007មកលោកស្រីរៀបរាប់ថាទោះលំបាកយ៉ាងណាក៏នៅតែតស៊ូចិញ្ចឹមកូនស្រីនិងចៅនៅនៅក្នុងបន្ទុកបើជាស្ត្រីមេម៉ាយបាត់បង់ដីលីយ៉ាងចេះតស៊ូទៅទៀតយ៉ាងខំតស៊ូ គូនមួយមេមួយតតតបានគូនបានចៅហើយងើចេះតសួយងើបើយើងអត់អត់ចេះខំតអីទូចិត្តដែរណាទូចិត្តមិនអត់ទូចិត្តរឿងបាត់បងដីលីខ្លាំងយ៉ាងគេមកផុតខ្ញុំដីខ្លួនឯងបិទប្រកាសនៅគេថាអត់មានបានដីទៀតស្ត្រីមេម៉ាយរូបនេះស្ថិតនៅក្នុងចំណោមអ្នកបាត់បងដីធ្លីនៅក្នុងសហគមន៍197 នៅក្នុងភូមិតានីឃុំជីខលឺស្រុកស្រែអំបិលខេត្តកោះកុងដែលពួកគាត់ចោតថាលោកហេងហុយបានរំលោភយកនៅពេលថ្ងៃលោកស្រីដើរតាមថ្្លុកតាមត្រពាំងដើម្បីចិញ្ចាត់កូនត្រីព្រមធ្វើនុយដាក់បង្កៃនៅពេលយប់នៅតាមបឹងក្បែរក្បែរផ្ទះលោកស្រីនិងកូនស្រីត្រូវក្រោកឲ្យបានមុនថ្ងៃរះដើម្បីទៅដោះសន្ទូចបង្កៃថ្ងៃខ្លះស្រ្តីអ្នករកត្រីរូបនេះ អីរកត្រីបានទុកហូបផងនឹងលក់បានខ្លះឲ្យអ្នកភូមិផងរបងជាមួយគ្នាហើយថ្ងៃខ្លះក៏រកមិនបានត្រីដែរបងវ៉ារីងតើវ៉ារីងហាំងពេកតើគងរកតែពីខែ3រីងពេកឯងវ៉ាអស់ត្រីអស់អីទៅណាមកនេះអត់ចាត់រត់ទៅบ้านដែរនេះបាត់បងដីធ្លីក៏ជាមូលហេតុធ្វើឲ្យស្ត្រីមេម៉ាយរូបនេះជំពាក់បំណុលធនធានាគាវាន់កោដោយសារតែខ្ចីប្រាក់ទិញជ្រ وق យកមកចិញ្ចឹម កូនស្រីរបស់លោកស្រីហាន់ហេវរៀបរាប់ថានាងអាណិតម្ដាយដែលត្រូវមកជួបការលំបាក់បន្តបន្តមិនស្រាក់ស្រានស្ត្រីដដាលបន្តថានាងនឹងម្ដាយមិនអាចសងបំណុលដែលជំពាក់គេជាច្រើនឆ្នាំនេះរួចដោយសារតែជ្រุกធ្លាក់ថ្លៃធ្វើឲ្យខាត់ទាំងដើមទាំងចុងតែខ្ញុំត្រូវទិញចំណៃផងទិញកទួផងបើកឹតទៅទូតើដល់ខ្ញុំលក់ជ្រุกចេញវិញគឺអត់រួចថ្លៃនឹងចំណាយរបស់ខ្ញុំទេបើខ្ញុំចិញ្ចឹមគឺរយៈពេល 5 6ខែដែលស្អាយយើងចិញ្ចឹមទៅតាមសមត្ថភាពដែលយើងមានស្រ្តីក្រីក្រ២អ្នកម្ដាយនិងកូនអំពីលន িয়োগ ឲ្យអាញាធរពែពួនពិសេសអាញាធរនៅក្នុងខេត្តកោះកុងផ្ដោតដំណោះស្រាយប្រកូលដីស្រែចំការឲ្យគ្រួសារគាត់និងអ្នកសហគមន៍ដែលរងផលប៉ះពាល់វិញឬក៏ផ្ដោតសំឡងសំរុំព្រោះមានតែមតិយោបាយនេះទេដែលអាចជួយសម្រាលជីវភាពរបស់ពួកគាត់បាន អ្នកមានចំនួនដីធ្លីចំនួន197គ្រួសារឬសហគមន៍ដីធ្លី197បានចេញតវ៉ាតាមដងផ្លូវជាហូរហែចាប់តាំងពីឆ្នាំ2007មកដើម្បីសុំអន្តរាគមន៍ពីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់និងស្ថាប័នរដ្ឋផ្សេងទៀតឲ្យជួយដោះស្រាយបញ្ហាដីធ្លីរបស់ពួកគេនេះតែទោះជាយ៉ាងណាកាលពីឆ្នាំ2019ក្រសួងដែនដី បានប្រកាសថាមិនដោះស្រាយបញ្ហាដីទលីឲ្យពលរដ្ឋទាំង197ខួសារនេះឡើយហើយថែមទាំងបានណែនាំឲ្យស្ថាប័នពាក្យព員រួមទាំងតុលាការផងចាត់វិធានការលឿនអ្នកញុះញង់ឲ្យពលរដ្ឋចេញតវ៉ាប៉ុន្តែក្រុមពលរដ្ឋនៅតែប្រកាន់ជំហរតវ៉ារហូតដំណោះស្រាយតទៅទៀតនិងអះអាងថាពួកគាត់ជាអ្នករងគ្រោះពិតប្រកາດហើយគ្មាននរណាញុះញង់ពួកគាត់ឡើយតើទោះនៅរឿងនេះតំណាងពលរដ្ឋជាច្រើនអ្នកត្រូវបានអាជ្ញាធរចាប់ដាក់ពន្ធនាគារ ចំណែកជីវភាពរស់នៅរបស់ពួកគាត់ក៏ធ្លាក់ចុះដុនដាបដោយសារបាត់បង់ដីធ្លីស្រែចម្ការបើទោះជាបែបនេះក្ដីស្ត្រីថ្មីថ្មៃហាន់ហេវក៏មិនខុសពីស្ត្រីជាចាស់អ្នកនៅក្នុងសហគមន៍នៅតែតស៊ូទាមទារដីស្រែចម្ការរបស់ពួកគេពីលោកហេងហួយមកវិញដោយនៅតែសង្ឃឹមថាថ្ងៃណាមួយរដ្ឋាភិបាល នឹងបានឃើញពីទុកលំបាក់របស់គ្រូសាគាត់នឹងអ្នកភូមិខ្ញុំខំតស៊ូតស៊ូដើម្បីដើម្បី D O Y K O N O Y នឹងប៉ាន់ទេអត់បានត្រូវចុងក្រោយនោដៃទីគ能គេយក D L អត់មានបាន E D L មានខ្ញុំ S G V ពាធ្យុ A Z សេរីភិរដ្ឋនី Washington